สวัสดีสำหรับการទស្សនាវីដេអូស្ដីអំពីការបង្រៀនភាសាអង់គ្លេសដែលមានការប្រែសម្រួលនិងពន្យល់ជាខេមរៈភាសាដោយខ្ញុំបាទ Mr. Ray សូមជួយ Subscribe ដើម្បីទទួលបានវីដេអូល្អៗស្ដីអំពីការរៀនភាសាអង់គ្លេសដែលឥតគិតថ្លៃ Welcome for watching videos of teaching English, which is presented in Khmer language by Mr. Ray. Please kindly subscribe to my channel for more educational videos of learning English for free. The simple future tense. The simple future refers to a time later than now, and it is used to talk about things that haven't happened yet. Let's listen to a dialogue. It's Friday. What are you going to do this weekend, Dad? My friend is going to visit me. I think I will have dinner with him at a restaurant. Nice. Will you buy me a ham sandwich? No, I won't. I think I will be busy with him. I'm afraid I will come home late. That's fine. I will ask Mom to make it. In this conversation, the simple future tense is used to talk about something that haven't happened yet. នៅក្នុងការសន្ទនាគ្នានេះយើងឃើញថាទម្រង់អនាគតត្រូវបានគេយកមកប្រើប្រាស់ដោយសារតែគេជជែកគ្នាអំពីផែនការអ្វីដែលមិនទាន់កើតមានឡើងនៅក្នុងអនាគត How do we use the future simple tense? We use the future simple tense for three main reasons. 1. No plan. 2. Prediction. 3. Willingness. យើងប្រើប្រាស់កាលអនាគតដើម្បីបង្ហាញអំពីហេតុផលចំនួន3ហេតុផលទី1គឺនិយាយអំពីអ្វីដែលយើងគ្មានផែនការហេតុផលទី2យើងនិយាយអំពីអ្វីដែលយើងប៉ាន់ស្មានទុកនិងហេតុផលទី3យើងប្រើចំពោះអ្វីដែលយើងមានឆន្ទៈក្នុងការធ្វើវា We use the future simple tense when there is no plan or decision to do something before we speak. We make the decision spontaneously at the time of speaking. Look at these examples. Hold on, I will get a pen. We will see what we can do to help you. Maybe we will stay in and watch television tonight. In these examples, we had no firm plan before speaking. The decision is made at the time of speaking. អញ្ចឹងយើងប្រើទម្រង់អនាគតដើម្បីបញ្ជាក់អំពីអ្វីដែលយើងគ្មានផែនការឬក៏ការសម្រេចចិត្តណាមួយមុនពេលដែលយើងនិយាយនោះទេយើងបានធ្វើការសម្រេចចិត្តភ្លាមៗនៅពេលដែលយើងកំពុងតែនិយាយឧទាហរណ៍ដូចជា Hold on, I get a pen. ចាំមកផ្លែខ្ញុំទៅយកប៊ិចសិន We will see what we can do to help you. ចាំមើលតើយើងអាចធ្វើអ្វីបានដើម្បីជួយអ្នក Maybe we will stay in and watch television tonight. ប្រហែលជាយើងនៅក្នុងផ្ទះហើយមើលទូរទស្សន៍ហើយយប់ហ្នឹងអញ្ចឹងនៅក្នុងឧទាហរណ៍ទាំងអស់នេះវាបង្ហាញថាយើងអត់មានផែនការជាក់លាក់ណាមួយទេនៅពេលដែលយើងកំពុងតែនិយាយយើងបានសម្រេចចិត្តធ្វើវានៅពេលដែលយើងកំពុងតែនិយាយតែប៉ុណ្ណោះអញ្ចឹងអ្វីដែលយើងកំពុងតែសម្រេចចិត្តធ្វើដែលយើងអត់មានផែនការទុកគឺគេឲ្យប្រើនៅក្នុងទម្រង់ future simple tense. We use the future simple tense to make a prediction about the future. Again, there is no firm plan. We are saying what we think will happen. Here are some examples. It will rain tomorrow. Mr. Ray wants to go fishing. She buy me a cup of coffee. ពេលដែលយើងធ្វើការទស្សន៍ទាយណាអំពីអ្វីដែលវាអាចនឹងកើតឡើងនៅអនាគតក៏យើងអាចប្រើទម្រង់ future simple tense នេះបានដែរត្បិតតែវាមិនមានការជាក់លាក់ក៏ប៉ុន្តែវាគឺជាអ្វីដែលយើងទស្សន៍ទាយហើយយើងគិតថាវាអាចនឹងកើតឡើងឬក៏វាអាចនឹងមិនកើតឡើងនៅក្នុងអនាគតយើងឧទាហរណ៍ទាំងអស់នេះ It will rain tomorrow ហើយប្រហែលភ្លៀងស្អែកអានេះជាការស្មានទុករបស់យើង
Mr. Ray won't go fishing ណាលោក Ray គាត់អត់ទៅស្ទូចត្រីទេ She will buy me a cup of coffee នាងនឹងទិញកាហ្វេឲ្យខ្ញុំមួយកែវអញ្ចឹងឧទាហរណ៍ទាំងអស់នេះវាបង្ហាញអំពីអ្វីដែលយើងធ្វើការបានប្រមាណស្មានទុកដោយខ្លួនឯងណាសម្រាប់អនាគត We also use the future simple tense to express willingness when you feel like it is a good thing to do. Here are example. I will do the washing up. He will carry your bag for you. She will take care of your cat. យើងក៏ប្រើប្រាស់ទម្រង់អនាគត future simple tense ដើម្បីបង្ហាញអំពីឆន្ទៈនៅពេលដែលយើងគិតថាវាគឺជារឿងល្អដែលយើងធ្វើវាដែលយើងគួរតែធ្វើវាណាឧទាហរណ៍ I will do the washing up យើងឃើញចានញ៉ាំហើយប្រឡាក់អត់មានអ្នកណាលាងយើងស្ម័គ្រចិត្តធ្វើការលាងវាអញ្ចឹងយើងនិយាយថាយើងនឹងលាងចានហ្នឹង He will carry your bag for you អញ្ចឹងយើងគិតថាគាត់នឹងយកកាបូបឲ្យអ្នកឲ្យដោយសារតែអ្នកយកកាបូបធ្ងន់ហើយអ្នកជាស្រីអីផងអញ្ចឹងទៅអញ្ចឹងគាត់នឹងយកកាបូបហ្នឹងឲ្យ She will take care of your cat ដោយសារអ្នកទៅដើរលេងអញ្ចឹងអ្នកអត់មានអ្នកណាមើលឆ្មាឲ្យអញ្ចឹងអ្នកចិត្តខាងណានាងក៏សម្រាប់ចិត្តជួយមើលឆ្មាឲ្យអ្នកទៅតែនេះគឺជាឧទាហរណ៍ដែលបង្ហាញអំពីឆន្ទៈណា express willingness ក្នុងការដែលយើងជួយនរណាម្នាក់ Note we often use the future simple tense with the verb to think before it. For examples, I think I'll go to the gym tomorrow. I think I will have a holiday next year. I don't think I'll buy that car. យើងក៏សម្គាល់ផងដែរថាជាទូទៅយើងប្រើពាក្យថា I think ណាដើម្បីបង្ហាញអំពីអ្វីដែលយើងគិតសម្រាប់ទម្រង់អនាគតកាលឧទាហរណ៍យើងគិតថាយើងនឹងទៅ gym ថ្ងៃស្អែកខ្ញុំគិតថាខ្ញុំនឹងជប់សម្រាប់នៅឆ្នាំក្រោយឬក៏ខ្ញុំមិនគិតថាខ្ញុំទិញឡាននោះទេអញ្ចឹងនៅពេលដែលយើងប្រើជាមួយនឹងអនាគតកាលយើងប្រើពាក្យថា I think ក៏បានដែរនៅពេលដែលយើងគិតថាយើងនឹងធ្វើអ្វីមួយណានៅក្នុងអនាគតកាល The forms of the simple future positive subject plus will plus verb 1 plus object example I will come home late negative subject plus will plus not plus verb 1 and plus object. Example, Mr. Ray will not buy a sandwich. Question, will plus subject plus verb 1 and plus object. Example, will you buy me a sandwich? នេះគឺជាទម្រង់របស់អនាគតកាលណាប្រយោគស្របយើងប្រើ subject ណាបូកជាមួយនឹង will បូកជាមួយនឹង verb 1ណា object មកឧទាហរណ៍ថាខ្ញុំនឹងមកផ្ទះយឺតចំពោះប្រយោគបដិសេធយើងប្រើ subject បូកជាមួយនឹង will ហើយបូកជាមួយនឹង not ហើយនឹង verb ទី1ណានឹង object ឧទាហរណ៍ដូចជាលោក Ray គាត់នឹងមិនទិញ sandwich ទេចំពោះប្រយោគសំណួរយើងដាក់ will មកខាងមុខ subject ហើយយើងដាក់ verb 1ធម្មតាហើយនឹង object ឧទាហរណ៍តើអ្នកនឹងទិញ sandwich ឲ្យខ្ញុំមួយមែនទេThis is the end of my explanation to the use of the simple future tense. Please kindly subscribe my channel for more educational videos. Brought to you by OEM.